កំសាន្តសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជីវិតនិងកំសាន្តហើយអ្វីក្រុមមុំចាស់ឬស្រីមេម៉ាយជាច្រើនមានចរិតឆាប់ម៉ូម៉ៅឆេវឆាវជាងអ្នកមានគូតាមដែលដឹងនិងសង្កេតកន្លងមកឃើញថាភាពច្រើននៃស្រីមេម៉ាយឬក្រុមមុំចាស់គឺតែងតែចិត្តក្តៅម៉ូម៉ៅឆេវឆាវតាមខាងជាអ្នកមានគូស្រករក្រុមហេតុផលមួយចំនួនដែលជាដានហេតុនាំឲ្យមានភាពខុសគ្នាបែបនេះក៏ព្រោះតែមួយអាចមកពីភាពឯកាធម្មតាភាពឯកាតែតែជំរុញឲ្យមនុស្សយើងធ្វើនៅអ្វីដែលផ្លែពីអ្នកដទៃជាពិសេសគឺបង្កឲ្យចិត្តមនុស្សយើងរឹតតែស្មុគស្មាញពេញទ្រន់ឆាប់ម៉ូម៉ៅក្តៅក្រហាយនិងអ្នកជំនាញដូចនេះហើយទើបធ្វើឲ្យស្ត្រីនិម័យឬក្រុមមុំចាស់ឆាប់ផ្លាស់ប្ដូរអារម្មណ៍មានអ្នកប៉ះទង្គិចព្រោះតែមានអ្នកណានៅក្បែរកំដរបែបនេះឯង2 stress ខ្លាំងនឹងការងារជាការប៉ិនបញ្ហាការងារច្រើនទុកលឺនាងតែម្នាក់ឯងព្រោះតែនាងគ្មានដៃគូអាចជួយសម្រួលដល់ការងារវាក៏ជាហេតុធ្វើឲ្យនាងមានអារម្មណ៍ស្ទាក់ស្ទើរផងដែរនាងចេះតែខ្វល់ចាក់ស្មុគជាមួយនឹងការងារទើបមិនមានពេលវេលាឬឱកាសក្នុងការកសាងឬសម្រួលផ្លូវចិត្តមួយវិញទៀតនាងគ្មានដៃគូពីភាសាដោយគេអ្នកមានគូដូច្នេះមិនថានាងត្រូវជួបអ្វីប្រឈមមុខនឹងបញ្ហាបែបណាគឺមានតែខ្លួនឯងជាថកែក៏ជាកិច្ចការនៃការគិតគ្រប់យ៉ាងក្នុងជីវិតនាង3ខ្វះសេចក្តីសុខជាផ្អែមល្ហែមហើយតែមនុស្សស្រីមិនថារឹងមាំប៉ុណ្ណាទេនាងតែតែរំពឹងចង់មានអ្នកនៅក្បែរមើលថែរំលងយកចិត្តទុកដាក់ចំពោះនាងជាពិសេសគឺនិយាយស្ដីពីបានពីរោះលើកទឹកចិត្តនាងប៉ុន្តែចំពោះស្ត្រីមេម៉ាយឬក្រុមមុំចាស់គឺនាងមានតែម្នាក់ឯងប៉ុណ្ណោះម្ល៉ោះហើយគឺធ្វើឲ្យនាងមិនដែលទទួលបានភាពកក់ក្ដៅការយកចិត្តទុកដាក់មើលថែពីអ្នកណាទើបធ្វើឲ្យនាងខ្វះនៅអារម្មណ៍មួយគឺអារម្មណ៍នៃសុភមង្គលឬសុវត្ថិភាពផ្លូវចិត្តជាហេតុធ្វើឲ្យនាងចេះតែមិនប្រណុកនៅក្នុងចិត្តក្នុងអារម្មណ៍4ចរិតឯករាជ្យពេកមេម៉ាយឬក្រុមមុំចាស់ជាប្រភេទមនុស្សដែលមានឯករាជ្យភាពខ្លាំងបំផុតព្រោះនាងត្រូវរ៉ាប់រងលើជីវិតដល់ខ្លួនឯងនាងមានការសម្រេចចិត្តគ្រប់យ៉ាងតែម្នាក់ឯងទើបធ្វើឲ្យនាងលែងចង់បានអ្នកណាមកនៅក្បែរឬក៏រត់តែលែងទុកចិត្តលឺអ្នកណាហើយនាងតែទឹកអ្នកនេះទឹកអ្នកនោះព្រោះគេធ្វើអ្វីក៏មិនត្រូវចិត្តនាងដែរនិយាយឲ្យចំនាងមានអារម្មណ៍ថាអ្នកណាក៏មិនយល់ពីនាងអ្នកណាក៏មិនល្អដូចនាងខ្លួនឯង5ដោតទៅលើភាពចង់មានចង់បានមនុស្សស្រីដែលលែងលះឬមនុស្សស្រីដែលនៅលីវយូរនាងពឹងលើខ្លួនឯងជាធំនាងចង់មានចង់បានព្រោះជីវិតនាងមានបញ្ហាក្នុងគ្រួសារនាងខ្វះការទំនុកបម្រុងពីដៃគូទើបធ្វើឲ្យនាងត្រូវការខិតខំប្រឹងប្រែង
ដោយខ្លួនឯងនាងត្រូវតែមានគ្រប់យ៉ាងព្រោះនាងមិនចង់ឲ្យអ្នកណាមើលងាយនាងនោះឡើយនាងមានមហិច្ឆតាខ្លាំងទើបគ្មានអ្នកណាអាចផ្លាស់ប្ដូរនាងបានក្រៅពីនាងខ្លួនឯងឆានែលកំសាន្តភូមិសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា